យុទ្ធសាស្ត្រឌីហ្វីតដើម្បីឲ្យកម្ពុជាឈានឆ្ពោះទៅកាន់សុខសន្តិភាពពេញលេញបានគឺត្រូវរំលាយអង្គការចាត់តាំងនយោបាយនិងយោធាខ្មែរក្រហមឲ្យបានជាយុទ្ធសាស្ត្រដើម្បីអាចឲ្យឈ្នះគ្រប់ភាគីដោយមិនចាំបាច់រំលាយភាគីណាចោលនោះគឺក្រោយពីបានប្រព្រឹត្តនយោបាយប្រល័យពូជសាសន៍នៅក្នុងអតីតកាលអង្គការចាត់តាំងមួយនេះបានដើរចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយធ្វើជាក្បាលម៉ាស៊ីនដឹកនាំធ្វ
លាយទីសន្តិភាពក៏មិនអាចកើតឡើងបានដែរដូចនេះទើបសម្ដេចដៃជូបានដាក់ចេញគោលដៅមួយច្បាស់លាស់ថាត្រូវរំលាយអង្គការចាត់តាំងនយោបាយនិងយោធាទើបបានបង្កើតចេញជាយុទ្ធសាស្ត្រ Defeat Defeat គឺជាយុទ្ធសាស្ត្រមិនមែនជានយោបាយនោះទេហើយនយោបាយគឺនយោបាយឈ្នះឈ្នះរីឯ Defeat គឺជាយុទ្ធសាស្ត្រមួយក្នុងចំណោមយុទ្ធសាស្ត្រជាច្រើនផ្សេងទៀតប៉ុន្តែមុខព្រួញរបស់ Defeat គឺរំលាយអង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមតើ Defeat គឺជាអ្វី Defeat គឺផ្ដើមចេញពីតួអក្សរអង់គ្លេស D I F I D ដោយមានន័យដូចតទៅ1 D Divide មានន័យថាបំបែកគឺសំដៅដល់ការបំបែកកម្លាំងខ្មែរក្រហមនិងគូបដិបកជាផ្នែកផ្នែកកងកងឲ្យដាច់ពីគ្នាដោយបាត់បង់ការឯកភាពនិងការគ្រប់គ្រងដឹកនាំ2 I Isolate មានន័យថាការធ្វើឲ្យឯកោឬសំដៅដល់ការធ្វើឲ្យកម្លាំងទាំងនោះឯកោចុះខ្សោយនិងបាត់បង់មូលដ្ឋានគ្រប់គ្រងទាំងនយោបាយសេដ្ឋកិច្ចនិងកម្លាំងប្រជាជនហើយស្វែងរកបង្អែកថ្មី3 F Finish មានន័យថាបញ្ចប់គឺសំដៅដល់ការធ្វើឲ្យកម្លាំងសត្រូវចុះខ្សោយការផ្ដល់ជំរកតាមគោលនយោបាយដើម្បីឲ្យកម្លាំងសត្រូវទាំងនោះបញ្ចប់សកម្មភាពប្រយុទ្ធនិងប្រឆាំងតាមយុទ្ធនាការផ្សេងផ្សេង 4 I Integrate មានន័យថាការធ្វើសមារណកម្មគឺសំដៅដល់ការជំរុញគ្រប់មធ្យោបាយឲ្យដល់ការធ្វើសមារណកម្មទៅវិញទៅមកមានន័យថាកម្លាំងរដ្ឋាភិបាលបានចុះផ្ទាល់ដល់មូលដ្ឋានដែលធ្លាប់គ្រប់គ្រងដោយខ្មែរក្រហមហើយបង្កលក្ខណៈធានាសពយ៉ាងដើម្បីឲ្យកម្លាំងខ្មែរក្រហមធ្វើសមាហរណកម្មមកក្នុងកម្លាំងរដ្ឋាភិបាលដោយឥតលក្ខខណ្ឌ 5 D Develop មានន័យថាអភិវឌ្ឍគឺសំដៅដល់ការអភិវឌ្ឍតំបន់និងមូលដ្ឋាននានាទាំងមូលដើម្បីរក្សានៅប្រសិទ្ធភាពគ្រប់គ្រងដឹកនាំបញ្ជាតាមរយៈការកសាងហេដ្ឋារចនាសម្ព័ន្ធនានាជាបន្តដូចជាផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យជាដើមដើម្បីបម្រើឲ្យសមាហរណកម្មផ្ទៃក្នុងជោគជ័យដ៏ត្រចះត្រចង់នៃយុទ្ធសាស្ត្រ Defeat បានពំនាំនៅសុខសន្តិភាពពេញលេញដល់ប្រជាជាតិដែលធ្លាប់តែមានសង្គ្រាមមិនមានការឯកភាពផ្ទៃក្នុងបែងចែកជាបកជាពួករាប់សតវត្សមកហើយនោះក៏បានត្រឡប់មករួមរស់ក្នុងនាវាតែមួយជុំគ្នាប្រកៀកស្មាគ្នាឆ្ពោះទៅមុខឆ្ពោះទៅរកការអភិវឌ្ឍលើគ្រប់វិស័យទូទាំងព្រះរាជាណាចក្រកម្ពុជាយុទ្ធសាស្ត្រ Defeat ក៏បានពំនាំមកនៅពេលវេលាគ្រប់គ្រាន់ជូនដល់រដ្ឋាភិបាលក្នុងការដាក់ចេញនូវគោលនយោបាយអភិវឌ្ឍជាតិនិងមិនខ្ជះខ្ជាយថាវិការជាតិដែលធ្លាប់តែប្រើប្រាស់ក្នុងសមរភូមិតែប្រែមកជាប្រើប្រាស់ដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធអភិវឌ្ឍធនធាននានាពិសេសគឺធនធានមនុស្សដែលជាកម្លាំងចលករដ៏សំខាន់ក្នុងការរុញច្រានចរន្តសេដ្ឋកិច្ចជាតិឲ្យសម្រេចនៅគោលដៅជាប្រទេសដែលមានចំនួនមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030គោលនយោបាយទឹកផ្លូវភ្លើងមនុស្សក៏បានប្រែក្លាយមកជាមនុស្សទឹកផ្លូវភ្លើងវិញដោយសារតែសន្តិភាពដែលជាផលបានមកពីនយោបាយឈ្នះឈ្នះនិយាយជារួមនឹងជោគជ័យនៃយុទ្ធសាស្ត្រ Defeat និយាយដោយឡែកទើបយុវជនសម័យថ្មីសម័យឧស្សាហកម្ម 4.0 មាននៅការអនុវត្តភាពពេញលេញដើម្បីចាប់កាន់សិភើសិក្សាស្រាវជ្រាវជាជាងចាប់កាន់កំភ្លើងតម្រង់ចុងកណ្ដុងដាក់គ្នាដោយដានអតីតកាលដ៏ជូរចត់និងសែនខ្មៅងងឹតរបស់កម្ពុជា។